តោះអ្នកគ្នាអញ្ចឹងអាហ្នឹងណាខ្ញុំយក relay អញ្ចឹងកន្លែងអាហ្នឹងខ្ញុំលើកយកតែ 4P មកនិយាយឯងខ្ញុំលើក 2P មកតោះណាអញ្ចឹងយក 4P មកនិយាយដូចគ្នាអញ្ចឹង relay វាគឺជាឧបករណ៍អគ្គិសនីមួយប្រភេទដែលគេប្រើប្រាស់វាគឺសម្រាប់ភ្ជាប់ដាច់ឲ្យស្វ័យប្រវត្តិតោះណាអញ្ចឹងកាលណាអីគេមានភ្លើងចូល bobine វិញនេះ13 14នេះដែលជាភ្លើងអីគេហ្វាមួយនៅមួយកាលណាមានភ្លើងចូលហ្នឹងមកគឺវាដំណើរការភ្លាមៗហើយឲ្យស្វ័យប្រវត្តិតោះណាហើយយើងឆ្ងល់អត់9 10 11 12ជើងអីហឹម OK ចឹងជើងខំខំជើងអីភ្លើងចូលហើយអត់ដល់ពេល5 6 7 8នេះជាជើងអីគេអានេះគេ NO នេះជើង N C 5 6 7 8នេះជាជើង NO NO ពាក្យពេញវាគឺ normal open NC គឺ normal close 1 2 3 4ណែតាណាត់ចឹងមូលហេតុគេដាក់4ហ្នឹងដោយសារគេគេទុកអាប្លោះ2នេះគឺចាប់ខ្ចៅចាប់វិធីចឹងទៅតា OK អញ្ចឹងកាលណាយើងចង់ប្រើខំលេខ9យើងត្រូវការម៉េចយើងប្រើអីគេជាមួយជើងអីគឺយើងប្រើបានជាមួយជើងលេខ5លេខ1ឯងយើងអាចប្រើជើងខំលេខ9ហើយមកប្រើលេខ9នេះបានទេតើអត់ចង់ប្រើ6ប្រើខំលេខ10ចង់ប្រើ7និង3ប្រើខំលេខ11 3 4ខំ12តើណាកាលណានេះមានភ្លើងចូល bobine វិញនេះគឺវាប្រើប្រាស់ជើងភ្លាមភ្លាមអីគេពីរគេនេះ NO NC NC NO អញ្ចឹងមានន័យថាពីជើងចំហមកជើងជាប់ជើងជាប់មកជើងចំហកាលណាមានភ្លើងចូលអានេះតើណាត់វាដើរស្វ័យប្រវត្តិហ្មងអញ្ចឹងដូចពាក្យខ្ញុំប្រាប់គ្នាយើងរហូតដែរថាអីគេជើងចំហសម្រាប់ជាប់ជើងជាប់សម្រាប់ផ្ដាច់កាលណាចង់បញ្ជាឲ្យដំណើរការគឺយើងប្រើជើង N O កាលណាចង់ផ្ដាច់យើងប្រើជើង NC តើណាចឹងឥឡូវយើងមានប៉ុណ្្នឹងឯងអត់មានច្រើនទេតើណាតោះអញ្ចឹងខ្ញុំចូលដល់ timer timer ជាមួយឥឡូវខុសគ្នាតែបន្តិចទេខុសគ្នាត្រង់ថាតា bobine នេះរបៀបសរសេរវាតើណាអញ្ចឹងនេះជា timer អញ្ចឹង timer ជើងវាដូចគ្នាទាំងអស់ខុសត្រង់ថា timer គឺវាដំណើរការដោយអីគេជាប់ដាច់រងចាំពេលវេលាចង់ជាប់ចង់ផ្ដាច់គឺវារងចាំពេលវេលាសិនឧទាហរណ៍ថាភ្លើងចូលមក bobine ចង់បញ្ជាទៅកាន់នេះគេពូឬក៏ទូមួយដំណើរការបានឬក៏វាយទៅកាន់អីមួយគឺវារងចាំនាទីសិនដែលយើងកំណត់ចង់ផ្ដាច់ដូចគ្នាកំណត់ប្រហែលដល់នាទីហ្នឹងវានឹងវាយឯងហើយណាអញ្ចឹងវាមានអីគេ bobine មាន13 14ជើងវា NONC ជើងខំដូចគ្នាទាំងអស់អត់ខុសគ្នាទេគ្រាន់តែ timer ដើរហើយរងចាំពេលវេលាដាច់ទៅរងចាំពេលវេលា relay ដើរដោយស្វ័យប្រវត្តិតើណាតែប៉ុណ្្នឹងឯងអត់មានខុសគ្នាទេ។